ស្ត្រីម្នាក់សម្រាប់កូនភ្លាមភ្លាមតាមផ្លូវជាតិលេខ 78 ខណៈពេលប្តីកំពុងដុតទៅមណ្ឌលសុខភាពប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក មានហេតុការណ៍មួយបណ្ដាលឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋធ្វើដំណើរតាមផ្លូវនឹងអាជ្ញាធរដោយសារតែមានស្ត្រីមានផ្ទៃពោះម្នាក់បានសម្រាលកូននៅតាមផ្លូវជាតិលេខ 78 ខណៈពេលដែលប្តីរបស់គាត់កំពុងតែដុតតាមផ្លូវទៅមណ្ឌលសុខភាពត្រង់ចំណុចព្រំប្រទល់ឃុំត្រពាំងច្រេះនិងឃុំត្រពាំងក្រហមនិងឃុំត្រពាំងក្រហមស្រុកកូនមុំខេត្តរតនគិរីកាលពេលវេលាម៉ោង 4:30 នាព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2021ស្ត្រីមានផ្ទៃពោះគ្រប់ខែខាងលើមានឈ្មោះហេងស្រីនាតអាយុ23ឆ្នាំជនជាតិខ្មែររស់នៅភូមិ3ឃុំត្រពាំងក្រហមស្រុកកូនមុំខេត្តរតនគិរីនៅថ្ងៃកើតហេតុប្រពន្ធប្រាប់ប្តីថាឈឺពោះរីឯប្តីក៏ប្រញាប់ដុតប្រពន្ធទៅមណ្ឌលសុខភាពលោកមកដល់ពាក់កណ្ដាលផ្លូវត្រង់ចំណុចព្រំប្រទល់ឃុំត្រពាំងច្រេះនិងឃុំ ត្រពាំងក្រហមស្ត្រីមានផ្ទៃពោះក៏បានឆ្លងទន្លេតាមផ្លូវតែម្ដងដោយពុំទាន់ដល់មណ្ឌលសុខភាពស្រុកកូនមំផងប្រភពព័ត៌មានបានឲ្យដឹងថាពេលនោះក៏មានអ្នកភូមិនាំគ្នារត់មកជួយសង្គ្រោះស្ត្រីកូនខ្ចីនេះផងដែរក្នុងពេលមានហេតុការណ៍នេះភ្លាមអាជ្ញាធរឃុំនិងស្រុកបានទទួលព័ត៌មានភ្លាមក៏បានបញ្ជាឲ្យខាងមណ្ឌលសុខភាពដឹកនាំគ្រូពេទ្យទៅជួយអន្តរាគមន៍ដើម្បីជួយសង្គ្រោះលុះរត់ជន់ពេទ្យ មកដល់ក៏នាំគ្នាជួយលើកដាក់លើរថយន្តយកទៅមណ្ឌលសុខភាពស្រុកកូនមុំភ្លាមភ្លាមតែម្ដងដោយមិនមានគ្រោះថ្នាក់អ្វីឡើយទាំងម្ដាយនិងទារកក្នុងឱកាសនោះដែរប្រជាពលរដ្ឋក៏បានថ្លែងអំណរគុណដល់អាជ្ញាធរឃុំស្រុកនិងក្រុមគ្រូពេទ្យដែលបានយកចិត្តទុកដាក់ស្វិតស្វែងជួយអន្តរាគមន៍រថយន្តសង្គ្រោះដឹកស្ត្រីឆ្លងទន្លេមកដល់មណ្ឌលសុខភាពនិងសង្គ្រោះអាយុជីវិតបានទាន់ពេលវេលា ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក